ចំការតាសានដែលជាចំការចម្រុះមានទីតាំងស្ថិតនៅភូមិឈើទាលឃុំផ្ដៅជុំស្រុកជើងព្រៃខេត្តកំពង់ចាមលោកអ្នកបានទស្សនាជាហោហែមកហើយនៅក្នុងចំការនេះតែអ្វីដែលកម្មវិធីកសិកម្មរបស់ទូរទស្សន៍ BTV បានបង្ហាញជូនលោកអ្នកកាលពីសប្ដាហ៍មុននោះគឺទើបតែបង្ហាញជូនចំពោះដំណាំពុទ្រាតែប៉ុណ្ណោះចំពោះដំណាំឯទៀតកម្មវិធីយើងនៅមិនទាន់បានផ្សាយជូនលោកអ្នកទស្សនានៅឡើយនោះទេព្រោះចំការនេះមានដាំដំណាំដូចជាស្វាយចន្ទទីម្រេចនិងដំណាំពុទ្រាជាដើមដូច្នេះសម្រាប់សប្តាហ៍នេះកម្មវិធីកសិកម្មរបស់ទូរទស្សន៍ BTV នឹងផ្សាយជូនលោកអ្នកទស្សនាបន្តទៀតស្ដីពីការដាំដុះដំណាំពុទ្រាលោកវ៉ារតសានដែលជាម្ចាស់ចម្ការចម្រុះលោកបានរៀបរាប់ដល់ត្រង់ចំណុចដាក់ថ្នាំស្នែតាក់ទាញសត្វល្អិតចូលក្នុងចានគ្របជិតដើម្បីកុំឲ្យវាស៊ីផ្លែពុទ្រាបន្តពីនេះលោកនឹងជម្រាបជូនពីការប្រើប្រាស់ទឹកវិញម្ដងដោយប្រើប្រាស់បន្ទះសូឡាដើម្បីទាញយកថាមពលអគ្គិសនីសម្រាប់បូមទឹកស្រោចស្រពដំណាំនៅទីនេះដែលមានចំនួនជាច្រើនហិកតាមានដូចជាស្វាយចន្ទីម្រេចនិងពុទ្រាជាដើមដូច្នេះនាថ្ងៃនេះលោកនឹងជម្រាបជូនបន្ថែមទៀតពាក់ព័ន្ធនឹងការដាំដុះដំណាំផងទាំងពួងដែលមាននៅក្នុងចំការលោកក៏ដូចជាការប្រើប្រាស់ទឹកផងដែរយើងខ្ញុំសូមបញ្ជាក់ជូនលោកអ្នកម្ដងទៀតថាលោកវ៉ារតសានបច្ចុប្បន្នលោកបានចូលនិវត្តន៍ហើយលោកជាអ្នករកឃើញនឹងដាក់ឈ្មោះពូជស្វាយចន្ទទី M23 ជាទីប្រឹក្សានិងជាឧត្តមមន្ត្រីនៃក្រសួងពាណិជ្ជកម្មជាអតីតប្រធានលេខាធិការដ្ឋាននៃគណៈកម្មាធិការជាតិគ្រប់គ្រងកម្មសិទ្ធិបញ្ញាជាអតីតប្រធាននាយកដ្ឋានកម្មសិទ្ធិបញ្ញាជាអតីតសាស្ត្រាចារ្យបង្រៀនច្បាប់កម្មសិទ្ធិបញ្ញានៅរាជបណ្ឌិតសភាវិជ្ជាជីវៈតុលាការសម្រាប់សិស្សចៅក្រមពាណិជ្ជកម្មចំនួនទី6ជាអតីតសាស្ត្រាចារ្យបង្រៀនថ្នាក់បរិញ្ញាបត្រជាន់ខ្ពស់ក្រៅម៉ោងធ្វើការផ្នែកច្បាប់កម្មសិទ្ធិបញ្ញានៅសាកលវិទ្យាល័យភូមិនីតិសាស្ត្រនិងវិទ្យាសាស្ត្រសេដ្ឋកិច្ចនិងជាអតីតសមាជិកក្រុមស៊ីងថាំងក្នុងការចរចាសុំចូលជាសមាជិកអង្គការពាណិជ្ជកម្មពិភពលោក WTO ជាបន្តទៅទៀតនេះកម្មវិធីយើងសូមផ្សាយជូនបន្តទៀតត្រង់ចំណុចប្រើប្រាស់ទឹកនិងការងារពាក់ព័ន្ធមួយចំនួនដែលមានខ្លឹមសារដូចតទៅសូមជម្រាបជូនដល់លោកលោកស្រីអ្នកនាងកញ្ញាផងដែរកម្មវិធីកសិកម្មរបស់ទូរទស្សន៍ BTV ផ្សាយជូនលោកអ្នកនៅរៀងរាល់ថ្ងៃសៅរ៍វេលាម៉ោង 9:30 នាទីរហូតដល់ម៉ោង 10:30 នាទីយប់និងផ្សាយជូនលោកអ្នកនាងឡើងវិញនៅថ្ងៃអាទិត្យវេលាម៉ោង 6:00 រហូតដល់ម៉ោង 7:00 ព្រឹកសូមលោកលោកស្រីអ្នកនាងកញ្ញាតាមដានទស្សនាជាបន្តបន្ទាប់ដូចតទៅអរឡងជាលោកគ្រូឯងកូនសិស្សចង់ដឹងអំពីការថែទាំបាទឥឡូវយើងគួរទៅរកកន្លែងអង្គុយតិចតើបាទបាទអង្គុយបាទអញ្ជើញនោះទៅខាងនោះលោកគ្រូណាអញ្ជើញលោកគ្រូចាសសូមអញ្ជើញចាស
ចា៎អរគុណណាស់ដូច្នេះសូមលោកអ្នកនាងតាមដានទស្សនាបន្តទៀតកម្មវិធីកសិកម្មរបស់ទូរទស្សន៍ BTV នឹងបង្ហាញជូនលោកអ្នកជាបន្តបន្តទៅតទៅចា៎កម្ពុជាមាតុភូមិខ្ញុំល្អឧត្តមនៅអាស៊ីប្រជាជនគ្រប់ទិសទីខំសំភីកសាងជាតិអូយលោកគ្រូវ៉ៃឃើញតែផ្លែប្រក់ហ្នឹងចង់តែដើរបលេសទៀតទេនេះថ្ងៃហ្នឹងបានពធាញ៉ាំឆ្ងាញ់ឆ្ងាញ់អូលោកគ្រូអាដើមនេះដូចតំណងដែរនេះបាទហ្នឹងហើយដើមហ្នឹងដែលយើងអាចមកអង្គុយហ្នឹងជជែកទៅវាមិនលុបផងបាទអញ្ចឹងហើយលោកគ្រូបាទអូលោកគ្រូឃើញតយោទឹកហ្នឹងចង់ឲ្យកូនសំអង្គុយមើលតយោទឹកហ្នឹងហើយមកតើបាទសម្រាប់បង្ហាញចាក់ស្ដែងថាវិធីតើទាំវាយ៉ាងម៉េចចាក្រោយរុំដោះកម្ពុជាបានសុខសន្តាឥតលៀងភ្លៀតបានឯករាជ្យសន្តិភាពសេរីភាពសុភមង្គលហើយលោកគ្រូហើយចុះបើសិនជាបានតែអង្គុយអញ្ចឹងតាំងពីវគ្គមួយមករហូតមកដឹងជាយ៉ាងម៉េចទេបន្តថាទៅលោកគ្រូបើអង្គុយអញ្ចឹងពេកទៅក៏គ្មានន័យដែរលោកណានាងថាចុះមិនអង្គុយស្ទីឌីយោវិញទៅមិនអញ្ចឹងលោកគ្រូណាចាលោកគ្រូឥឡូវយើងមកដល់កន្លែងនេះដើមក៏វាមិនសូវធំប្រមាណដែរប៉ុន្តែលោកគ្រូមានប្រសាសន៍ពីខាងដើមមកថាឆ្នាំដាំសកលគ្នាមានដើមខ្លះតូចដើមខ្លះធំបាទអឺស៊ីសងពេលកូនវាមកហ្នឹងមានកូនខ្លះវារៀងខ្សោយកូនតែពេលយើងយកមកដាំហ្នឹងបាទអញ្ចឹងវារៀងតូចជាងទី2ចុងការដីដល់កន្លែងយើងដាក់ដាំហ្នឹងវាអាចខាងក្រោមវាហ្នឹងអន់ជាងកន្លែងមួយទៀតអញ្ចឹងធ្វើឲ្យវាមានបញ្ហាថាដើមមួយវាធំជាងដើមមួយតូចជាងវាអាចអញ្ចឹងបាទហើយនឹងការថែទាំបើយើងអត់ម៉ត់ចត់វាអាចអញ្ចឹងដែរចាប៉ុន្តែមុននេះបន្តិចហ្នឹងនាងខ្ញុំជួយជូនលោកអ្នកថាអញ្ចឹងយើងរកកន្លែងអង្គុយដើម្បីជំរាបគាត់ពីរបៀបថែទាំដំណាំពុទ្រាឲ្យទទួលបានផលល្អប៉ុន្តែឡើយមិញហ្នឹងយើងមិនជាប់ពីខាងដើមមកថាការប្រើប្រាស់ទឹកដីប្រព័ន្ធសូឡាមិនអញ្ចឹងលោកគ្រូណាចាឥឡូវហ្នឹងទោះជាមិនទាន់ទៅដល់អាផ្ទាំងសូឡាហ្នឹងក៏ដោយយើងនិយាយពីការតបណ្ដាញទឹកនៅក្នុងចកាបន្តិចទៅលោកគ្រូហ៎មកមើលឥឡូវយើងគិតមើលអឺយើងតហ្នឹងដោយរបៀបម៉េចអីយ៉ាងម៉េចបើកូនសិស្សកន្លែងទៅឃើញសិតតតយោជួយជូនបន្តិចទៅលោកគ្រូណាបាទអឺជាទូទៅបត្រាបើយើងចង់ឲ្យបានផលឆាប់ចាយើងត្រូវមានបណ្ដាញទឹកនិយាយជារួមបើអត់បណ្ដាញទឹកធ្វើឲ្យអាផលរបស់វានឹងរឹងយឺតអញ្ចឹងបើយើងមានបណ្ដាញទឹកយើងជួយវានៅរដូវប្រាំងហើយជាពិសេសដីនៅនេះវាទូលអញ្ចឹងធ្វើឲ្យវាជួយយើងច្រើនមែនតើបើយើងមានទឹកនៅពេលដែលយើងតបណ្ដាញទឹកគឺយើងត្រូវតែដាក់ក្នុងមួយគុំអានេះក្បាលវានឹងមួយក្បាលសម្រាប់ស្រោចទៅនឹងគុំមួយមានពេលខ្លះបងប្អូនខ្លះគាត់តអារបៀបអាវិល sprinkler sprinkler បណ្ដាខ្ញុំយល់ថាដាក់សម្រាប់បត្រាដូចជាអត់ទៅប្រកែទេបាទនេះបើកមកគឺវវាបានច្រើនលឿន sprinkler វាមុំតាជោមុំអីវាយូរអានេះគឺជាគំនិតមួយដែលយើងថាវាងាយជាងហើយ
អានេះតាំងពេលយើងបើកវ៉ានមកគឺថាវាចេញតែម្ដងវាងាយអូតូម៉ាទិកបាទដោយស្វ័យប្រវត្តិបើយើងបើកចោលហើយយើងតែមានវ៉ានមួយគល់យើងបើកមកចេញទាំងអស់តែម្ដងក៏បានអានឹងស៊ីសងយើងរៀបចំទេប៉ុន្តែចំពោះទយោទយោមុននឹងចូលមកក្នុងចំការយើងធំហ្នឹងគឺទយោខាងក្រៅដែលពាត់ហ្នឹងគឺជាទូទៅគេដាក់ប្រភេទដែលមានទំហំ75ចាមកកាត់មកកាត់វា75ហើយបើយើងថាយើងស្ទើរលុយយើងអាចដាក់60ក៏បាន2ណាវាខុសគ្នាយ៉ាងម៉េចទំហំអូទំហំធំទឹកវាមកវាច្រើនបើទំហំតូចទឹកវាមកតិចតែអាហ្នឹងអាស្រ័យដោយកម្លាំងទឹកដែរបាទអាស្រ័យទៅតាមអាផ្ទាំងសូឡាហ្នឹងអាស្រ័យដោយពូងអាងដែលយើងដាក់យើងកសាងស្តុកទុកហ្នឹងចាបើកាលណាអាងយើងរត់ទៅខ្ពស់កម្លាំងទឹកធ្លាក់មករត់ទៅខ្លាំងហ្នឹងទី1ទី2មិនប្រកាសថាខ្ពស់ហើយខ្លាំងទេបើសិនណាយើងយកទៅយោទូរហូវាមកចាអញ្ចឹងជាទូទៅអាងខ្ញុំទៅយោដែលតម្លាក់ចោះមកសិតតែ2ទឹកតម្លាក់មកវាមានសម្ពាធខ្លាំងហើយបានអា2ទឹកហ្នឹងបានមកហូមកអា75ហ្នឹងឃើញទេអញ្ចឹងកម្លាំងវាខ្លាំងសម្ពាធវាខ្លាំងហើយមានកន្លែងខ្លះដើម្បីចំណាយលុយតិចដែលយើងមិនគិតថាស្តុកទុកទឹកហ្នឹងយើងធ្វើយើងយកទៅយោកំប៉ុង2ទឹកហ្នឹងដាក់ឡើង6ដល់10ម៉ែត្រទៅលើបន្តិចទៀតបាទបន្តិចទៀតបងប្អូនអាចទៅឃើញនៅក្នុង6ដល់10ម៉ែត្រទៅលើហើយយើងបូមពីក្រមជាពិសេសដងបូមរហូតដល់លើនឹង6ដល់10ម៉ែត្រអញ្ចឹងសម្ពាធទឹកខ្លាំងមែនទែនកាលណាកាន់តែខ្ពស់វាបុកមកកាន់តែខ្លាំងបាទហើយយើងមិនប្រើស៊ីតានទេស៊ីតានយើងសង់អស់ប្រហែលជាបើស៊ីតានអត់យើងអាចអស់រហូតដល់$4,000-$5,000នេះយើងហៅអាងទឹកស្តុកហ្នឹងបាទយើងស្តុកអានេះអត់ស្តុកទេយើងអត់យើងមិននៅពេលយើងវិភាគថាយើងអត់ត្រូវការស្តុកទឹកចាចាយើងប្រើផ្ទាំងសូឡាគឺទៅបូមឡើងទៅលើពេលថ្ងៃចាអញ្ចឹងវាតម្លាក់ចុះមកវិញតែម្ដងយើងអត់ត្រូវការស្ទាក់ឃ្លាំងស្តុកទឹកចាអាហ្នឹងវាអញ្ចឹងបាទបើយើងយល់ថាឥឡូវដងយើងមានតិចអត់គ្រប់យើងត្រូវការស្តុកទឹកចាអញ្ចឹងយើងត្រូវធ្វើអាងស្តុកទឹកឃើញទេតែបើយើងយល់ថាអត់ទេដោយសារយើងប្រើសូឡាចាកាលណាស្តុកពេលយប់វាអត់ដើរទេសូឡាហ្នឹងបើយើងអត់ប្រើអគុយចាកាលណាយើងអត់មានអគុយយើងចំណាយទិញសូឡាក៏អស់លុយតិចយើងឲ្យវាធ្វើការតែពេលថ្ងៃអញ្ចឹងកាលណាធ្វើការពេលថ្ងៃយើងអត់ត្រូវការស្តុកទឹកទេដោយសារដំណងយើងមានគ្រប់អញ្ចឹងយើងបូមឡើងទៅលើតម្លាក់ចុះមកគឺថាវារត់ពេញមកចាកាហ្មង6ដល់10ម៉ែត្រទៅលើហើយយើងគិតថាវាខ្លាំងមែនទែនកំពុងចុះមកវាពីទឹកអត់មានអាងទេអត់មានអាងបន្តិចទៀតអាចនឹងបងប្អូនអាចទៅទស្សនាឃើញអ្វីដែលខ្ញុំគិតថាធ្វើអាហ្នឹងវាត្រូវហើយចំណាយលុយតិចអស់កំពុងពីទឹកតែ4កង់ឯងបាទមួយកង់4ម៉ែត្រ4កង់16ម៉ែត្រចាអញ្ចឹងអ្វីដែលយើងស្រោចស្រពនៅទីនេះកម្លាំងទឹកយើងប្រើប្រាស់បានគឺយើងអត់ប្រើប្រាស់កម្លាំងធម្មពលប្រេងឥន្ធនៈទេពីមុនខ្ញុំប្រើបណ្ដាដោយសារចំណាយខ្លាំងពេកអញ្ចឹងយើងប្រើសូឡាជាទូទៅនៅទីនេះឥឡូវយើងប្រើសូឡាស្ទើរ 100% បាទពីមុនខ្ញុំប្រើប្រេងមាសុទ្ធហ្នឹង diesel ហ្នឹង 100% ចាប៉ុន្តែនៅពេលដែលយើងអាចមានលុយសល់ខ្លះយើងសំបានខ្លះយើងចាប់ផ្ដើមរៀបមកផ្ទាំងមកផ្ទាំងមកផ្ទាំងបដូអាប្រព័ន្ធប្រើ diesel ហ្នឹងម៉ាស៊ីនហ្នឹងអញ្ចឹងនៅពេលហ្នឹងយើងអត់ចាយអីទៀតទេដូចម៉ាស់ថាដូចឆ្នាំកន្លងហើយដល់ឆ្នាំទៅមួយតែខ្ញុំមិនទាន់ដាក់ប្រព័ន្ធសូឡាគ្រប់គ្រាន់តែម៉ាស៊ីនបូមទឹកដែលខ្ញុំត្រូវចំណាយគឺ$720,000ក្នុងមួយឆ្នាំអញ្ចឹងណាបាទ720,000ប៉ុន្តែទិញមកសុទ្ធនេះវែងឆ្ងាយបាទដូច្នេះ
សូមកាត់ប្រសាសន៍លោកគ្រូសូមទោសឥឡូវហ្នឹងផ្ទាំងសូឡាដែលលោកគ្រូដាក់ហ្នឹងកន្លែងតយ៉ាងម៉េចនៅឆ្ងាយពីនឹងអត់អឺមានផ្ទាំងខ្លះយើងដាក់គៀកទៅនឹងកន្លែងបូមឬក៏គៀកទៅកន្លែងដងដែលយើងជីកដងដែលជម្រៅ60ឬ70ម៉ែត្រហ្នឹងចាកន្លែងខ្លះអមថាយើងអត់ត្រូវការប្រើវាច្រើនទៅបូមទឹកដងទេចាយើងប្រើសម្រាប់ប្រើនៅផ្ទះប្រើសម្រាប់ម៉ាស៊ីនត្រជាក់អីឧទាហរណ៍អូអូអូអញ្ចឹងយើងដាក់ក្បែរផ្ទះអាហ្នឹងវាសំណុកត្រួតពិនិត្យសំណុកមើលហើយវាអត់ទៀមទាឲ្យនៅគៀកដងឯងពីព្រោះអីវាអត់បាត់ភ្លើងអមថាបើយើងតឆ្ងាយពីដងពេកហើយសូឡាហ្នឹងវាយើងប្រើវាសម្រាប់តែបូមទឹកក្នុងដងយើងដាក់ឆ្ងាយពេកវានឹងបាត់ភ្លើងចាបាទអញ្ចឹងយើងដាក់គៀកបន្តិចទៀតបងប្អូនអាចទៅប្រិតយករូបភាពនឹងឃើញច្បាស់ចាអញ្ចឹងអញ្ចឹងទៅឲ្យលោកគ្រូថ្ងៃនេះខាងក្រុមហ៊ុនគេអញ្ជើញមកអត់ថ្ងៃនេះអឺឮថាគាត់អញ្ជើញមកដែរបាទលោកគ្រូបានណាត់គេដែរបាទបានណាត់ហើយគាត់បានថាគាត់អញ្ជើញមកអញ្ចឹងអាចជុំគ្នាបាទជុំគ្នាហើយអាចសួរនាំពីលក្ខណៈបច្ចេកទេសក៏ដូចជាលក្ខណៈច្បាប់ទម្លាប់ដើម្បីអាចជ្រាបថាការដែលរកធ្វើអាជីវកម្មសូឡាហ្នឹងវាមានលក្ខណៈម៉េចបងប្អូនឬក៏បើកច្បាប់ទម្លាប់អីមិនអីអាចអ្នកសុខគាត់ដឹងបាទលោកអ្នកនេះថ្ងៃហេតុតើលោកគ្រូច្បាប់កម្មសិទ្ធិបញ្ញាមួយម៉ាត់ណាក៏រឿងច្បាប់ទលាស់ដែរដូច្នេះថ្ងៃនេះលោកអ្នកនាងលោកអ្នកនឹងបានដឹងពីការប្រើប្រាស់ប្រព័ន្ធទឹកដោយប្រើទៅលើផ្ទាំងសូឡាដើម្បីទាញយកកម្លាំងធម្មពលអគ្គិសនីវិញចាអូសទាញទឹកយើងអញ្ចឹងធ្វើដោយរបៀបណាតែទៀតយើងនឹងបង្ហាញជូនលោកអ្នកក៏ប៉ុន្តែឥឡូវនេះរឿងរ៉ាវចំពោះការដាំដំណាំពុទ្រានៅមិនបានចប់នៅឡើយហើយលោកអ្នកនាងក៏បានឃើញដែរតយោទឹកច្រើនណានៅក្នុងចំការពុទ្រានេះប្រមាណជា600ដើមហើយយើងនៅមានកន្លែងសំកូនស្វាយចន្ទទីរាប់សែនកូនរាប់សែនកូនខ្ញុំហ្មងរធំរាប់ធំរាប់សពចារាប់សែនមានន័យថាតាមអាសែន100,000ណាបាទចាតែឥឡូវគេលែងសូវប្រើខ្នាតហ្នឹងណាជុំឥឡូវយើងមានតាំងរៀល100ពាន់ម៉ឺនសែនលានកោតចាយើងគួរតែប្រើឥឡូវយើងប្រើ100,000វាស្មើនឹង100,000 100,000ស្មើ100,000យើងហៅ100,000ទៅចាហួចបើ100,000វាស្មើ100,000យើងហៅ100,000ទៅបើមានដែរសោះណាទីទៅណាទៀតហើយចាឥឡូវរឿងដាំពធាដាំពធាចាចាហើយបន្តិចទៀតលោកអ្នកនាងដឹងថាតើការប្រើប្រាស់ទាំងពលឺព្រះអាទិត្យហ្នឹងកំឡុងធម្មពលបានមិនអីមិនចាំមើលខាងក្រុមហ៊ុនគេហ្នឹងគេក្រុមហ៊ុនឈ្មោះអីគេលោកក្រុមហ៊ុន Green Energy បាទអូចា Green Solar Green Energy Solar Green Energy អញ្ចឹងច្បាស់មែនខ្ញុំច្បាស់ដូចបានដឹងតែលើលោកគ្រូមានប្រសាសន៍ហ្នឹងខ្ញុំបានជំរាបមុននោះគាត់កូនសិស្សនៅក្មេងគូក្បាលល្អចាំល្អអូយអរគុណណាស់បានលោកគ្រូសរសើរមកទស្សនិកជនចាកាលនៅរៀនស្ទក់ស្អីអើយលោកគ្រូអរគុណណាស់អរឯងចេះលោកគ្រូមិនមានប្រសាសន៍ថានៅពេលដែលយើងដាំដុះហើយអេហើយអញ្ចឹងទៅក្នុងមួយឆ្នាំវាឲ្យផលប៉ុន្តែឥឡូវចន្លោះដែលពេលឲ្យផលរហូតមកបានផលរហូតដល់ប្រមូលផលហើយរហូតដល់កាប់ដើមកាប់មែកនេះតើយើងត្រូវធ្វើយ៉ាងម៉េចទៅប្រតិយើងបានផលល្អទី1បន្ទាប់ពីដាំហើយយើងគួរតែមានបណ្ដាញស្រោចស្រពដើម្បីឲ្យវាឆាប់ធំជាពិសេសស្រោចស្រពវានៅរដូវប្រាំងបាទហើយវិធីដាក់ជីគឺយើងដាក់ក្នុងមួយឆ្នាំឲ្យបានមិនតិចជាង3ដងដើមរដូវភ្លៀងពាក់កណ្ដាលរដូវភ្លៀងនិងចុងរដូវភ្លៀងប្រើតែក្នុងរដូវភ្លៀងនោះដាំអត់ដាក់ជីបាទចុងរដូវភ្លៀងអស់ភ្លៀងហ្នឹងចាបាទនៅក្នុងតែចន្លោះហ្នឹងបាទយើងដាក់ក្នុង3ហ្នឹងដើមរដូវពាក់កណ្ដាលរដូវនិងចុងរដូវនៅក្នុងរដូវវស្សាដល់ដែរបាទនៅរដូវវស្សាហេតុអី
ពីព្រោះបើយើងដាក់នៅរដូវប្រាំងជីដែលយើងយកទៅហ្នឹងគឺវានឹងបានទទួលផលមកតិចណាស់ដោយសារអីវាក្តៅពេកហើយបើយើងអត់មានបណ្ដាញទឹកគ្រប់គ្រាន់អាជីហ្នឹងវាអត់លីឯងវានៅទាំងកក់ទាំងដុំបើឧបមាបើជីគីមីសំបីតែជីលីមកសัตว์ក៏ដោយក៏វាអត់សូវបានស្រូបយកមកចិញ្ចឹមដើមណាស់ខែប្រាំងអញ្ចឹងហើយបានជាគោលការណ៍ក្នុងការធ្វើដំណាំកសិកម្មស្ទើរគ្រប់ប្រភេទដើមរដូវពាក់កណ្ដាលរដូវភ្លៀងនិងចុងរដូវភ្លៀងហ្នឹងគឺជាគោលការណ៍ទូទៅប៉ុន្តែបើសិនណាជាយើងយល់ថាពេលយើងមើលដើមរបស់យើងហើយវាស្ទើរជីឬអីចឹងយើងអាចដាក់ថែមម្ដងទៀតនៅចន្លោះពេលណាដែលយើងមើលឃើញថាវាស្ទើរជីឬក៏វាអត់ទាន់គ្រប់ជីបាទនៅពេលដែលវាម៉ែកវានៅគៀកជួនកាលយើងដាំទៅច្រើនឆ្នាំវានឹងប៉ះគ្នារាល់ដំណាំទាំងអស់កាលណាវាប៉ះម៉ែកគ្នាគឺវានឹងមិនផ្លែទេផ្លែថយច្រើនថយមែនទែនអញ្ចឹងយើងត្រូវកាត់ម៉ែកនៅពេលដែលបានផលហើយយើងត្រូវកាត់ម៉ែកប្រមូលផលចុងក្រោយហ្នឹងយើងកាត់ម៉ែកអាហ្នឹងចំពោះដើមដែលវាដែលយើងមិនទៀមទាកាត់ម៉ែកទាំងដុលយើងកាត់តែអាណាប៉ះតែជាទូទៅពត្រាគឺគេកាត់ពេលផ្លែប្រមូលផលហើយគឺគេកាត់ម៉ែកចោលចុងទាំងអស់មកក្បត់ឆ្កិលបាទពេលកាត់យើងត្រូវតែឲ្យមានទឹកមានដាក់ជីហើយនឹងទឹកដើម្បីឲ្យវាឆាប់លាស់លំពង់ឡើងអាលំពង់ខ្ចីនឹងហើយដែលវានឹងឲ្យផ្លែច្រើនបើយើងទុកម៉ែកចាស់ពត្រានឹងឲ្យផលតិចម៉ែកខ្ចីនឹងហើយដែលឲ្យផលច្រើនបាទនេះជាគោលការណ៍របស់ពត្រាគឺកាត់រាល់ឆ្នាំកាត់ចោលរាល់ឆ្នាំបន្ទាប់ពីប្រមូលផលប៉ុន្តែក៏មានដែរបើយើងចង់ឲ្យការប្រមូលផលយើងខុសរដូវមានប្រមូលផលខុសរដូវអាខុសរដូវបានថ្លៃបានថ្លៃគ្រាន់តែវានឹងប៉ះចំភ្លៀងធ្វើឲ្យយើងពិបាកគ្រប់គ្រងបន្តិចហើយផ្លែវាអត់បានច្រើនដូចចំរដូវទេបើយើងចង់ឲ្យខុសរដូវម៉ែកចាស់គឺអត់កាត់ចោលទេអាម៉ែកចាស់មិញខ្ញុំជំនឿថាត្រូវកាត់ចោលហ្នឹងគឺយើងអត់កាត់ចោលទេយើងទុកអញ្ចឹងបន្ទាប់មកវានឹងជ្រុះស្លឹកអីធម្មតាតាមធម្មជាតិហើយវានឹងចេញផ្កាអញ្ចឹងយើងនឹងមានពត្រាលក់នៅក្នុងខែ6ខែ5ចាប់ផ្ដើមមានហើយមិនដល់ឥឡូវខ្ញុំចាប់បានផលពីខែ11 12ឡើងទៅប្រហែលខែអស់អើយអាចរហូតដល់ខែ3បានអស់បានបេះអស់បើយើងមើលឥឡូវខ្លះទៅផ្កាទេខ្លះមិនតន់ចេញផ្កាផងអញ្ចឹងផ្លែវាឲ្យផលយូរណាស់ពត្រាគ្រាន់តែថាអាផ្លែចុងក្រោយវានឹងតូចក្របវានឹងតូចព្រោះចំរដូវក្តៅទឹកអាចមិនគ្រប់គ្រាន់អាចក្តៅពេកនិយាយរួមទូកឲ្យទឹកគ្រប់ក៏ផ្លែវានឹងតូចជាងប៉ុន្តែអាផ្លែតូចហ្នឹងចំពោះពូជពត្រានេះឆ្ងាញ់លេខ1ឆ្ងាញ់ណាស់ហាក់ដូចជាជីជាតិអីប្រហែលវាចូលមកអាតូចវាអត់ធំបាទឆ្ងាញ់ណាស់អាតូចអញ្ចឹងរដូវឆ្ងាញ់មែនតើពត្រាពូជនេះមានផ្លែឈើខ្លះគេចង់បានអាធំចារួយផ្លែឈើខ្លះអត់ដូចអញ្ចឹងថ្ងៃនេះខ្ញុំអត់លៃបណ្ដោយពួកខ្ញុំធំយើងបានញ៉ាំដើមរដូវវាឆ្ងាញ់ម្យ៉ាងអូរួយខ្លួនបណ្ដាដល់ចុងរដូវអានោះអ្នកដែលគេធ្លាប់ញ៉ាំពត្រាខ្ញុំគេចេះសួរមានអាតូចអត់មានអាតូចនៅបាទមានន័យថាចុងរដូវបានមានអាតូចហ្នឹងយើងមិនអាចធ្វើឲ្យដើមរដូវមានផ្លែតូចអត់ធ្វើបានទេប៉ុន្តែអាពត្រាខ្លះរៀងសបល់វារៀងខើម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 ហើយក៏ហោមក៏ហោមប៉ុន្តែអត់ខូចទេព្រោះអាហ្នឹងផ្អែមបាទអាគេថាអង្គងហូមបាទបាទគេថាអង្គងហូមអាហ្នឹងផ្អែមបាទអាហ្នឹងផ្អែមចាហើយពត្រាខ្លះយើងពេលទៅផ្សារយើងឃើញហើយពត្រាគេដែលគេប្រើគីមីច្រើនគឺពណ៌ស្អាតណាស់អត់ឃើញអង្គងហូមទេអលោងហើយពណ៌លឿងលឿងទាំងអស់តែម្ដងក្នុងមកកញ្ចែងលឿងទាំងអស់លឿងមកស្អាតនោះគឺគីមីបើបត្រីយើងមិនគីមីគឺថាវាមានក្រងរងខ្លះអុចអុចនឹងខ្លះហើយវាមាន
ពណ៌មកកាឆេងឬមកកាឆេងកាឆេងយើងហ្នឹងគឺពណ៌វាមានលឿងខ្លាំងតិចទៅមានអាលឿងល្មមទៅមានអារៀងស្ទើទៅមានអារៀងខៀវតែបើប្រធានគេប្រើថ្នាំគាត់តែមើលឃើញចង់ញ៉ាំហើយបាទពណ៌ស្អាតមែនទេថ្នាំនេះជាបញ្ហាអញ្ចឹងឲ្យបានថាកសិករយើងឬក៏អ្នកប្រើប្រាស់គឺត្រូវគិតបញ្ហាហ្នឹងព្រោះឯណានាក៏ចង់បានលុយដែរតែដល់លុយយើងបានដោយសារធ្វើឲ្យខូចសុខភាពអ្នកដទៃយើងគួរពិចារណាដែរអូយលោកគ្រូអីអញ្ចឹងបានគេថាអញ្ចេះបើលោកអ្នកចេះដឹងដល់បណ្ឌិតហើយក្នុងការគិតគូរអ្វីមួយភាគច្រើនគឺត្រូវអញ្ចឹងហើយបានចាស់ចាស់ថាគួរតែសែបគប់ជាមួយបណ្ឌិតយើងនឹងបានចំណេញចាស់រួចលោកអ្នកថាស្ដាប់ទៅអផលណាដូចចេះណាអញ្ចឹងព្រោះតាមពិតអត់ទេជួបបណ្ឌិតរត់អីអញ្ចឹងរឿងអីមិនយកចំណេះដឹងពីលោកហើយងាយណារាប់ម៉ោងលោកមកអង្គុយពយលរួចថ្ងៃនេះខ្ញុំបានអង្គុយស្ដាប់ដោយគាត់ថាយកចិត្តទុកដាក់អញ្ចឹងទៅបានចំណេះដឹងហើយអត់មានអស់អីបន្តិចសោះអូយហេតុអីគាត់ខ្ញុំសំដាងម្លេះអរគុណណាលោកគ្រូហើយលោកគ្រូហើយមួយវិញទៀតលោកគ្រូខ្ញុំអត់ទាន់ដឹងថាពុទ្ធិយើងនឹងចាប់ផ្ដើមតែវាឲ្យផលខែណាហ្នឹងមួយហើយមួយទៀតដាំពុទ្ធិឲ្យវាស័កសមបានផលហ្នឹងយើងគួរដាំនៅក្នុងរដូវណាអត់ទាន់បានដឹងលោកគ្រូ